សួស្តីអ្នកទាំងអស់គ្នាវេលមកកានវីដេអូមេរៀនភាគបន្តគឺរៀនអានជាងដែលកើតឡើងពីការផ្សំជញ្ញនាវសំឡាប់ពីវផ្សំនឹងសរៈភាគទី113តើផ្សំនឹងសរៈអ្វីខ្លះយើងទៅរៀនទាំងអស់គ្នាមេរៀនទី36វសំឡាប់ពីវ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 វអាវាវសំឡាប់ពីវវអាវាវសំឡាប់ពីវវអេវេវសំឡាប់ពីវវអេវេវសំឡាប់ពីវវអេវៃវសំឡាប់ពីវវអេវៃវសំឡាប់ពីវវអើវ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 វសំឡាប់ពីវវអូវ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 វអ៊ូវូវអ៊ូវូវសំឡាប់ពីវវអាវវសំឡាប់ពីវវអាវវអ៊ឺវឺវអ៊ឺវឺវអ៊ីវៀវអ៊ីវៀវសំឡាប់ពីវវអេវេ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 វសំឡាប់ពីវវអៃវៃវសំឡាប់ពីវវអៃវៃវសំឡាប់ពីវវអវវសំឡាប់ពីវវអវវសំឡាប់ពីវវអៅវៅវសំឡាប់ពីវវអៅវៅវសំឡាប់ពីវវអំវំវសំឡាប់ពីវវអំវំវសំឡាប់ពីវវអំវំ
Wo samlapi vo vo om vom. Wo samlapi vo vo am vam. Wo samlapi vo vo am vam. Wo samlapi vo vo a va. Wo samlapi vo vo a va. Wo samlapi vo vo o vo. Wo samlapi vo vo o vo. Wo samlapi vo vo e ve. Wo samlapi vo vo e ve. Wo samlapi vo vo o vo. Wo samlapi vo vo o vo. ឥឡូវយើងទៅពិនិត្យមើលរូបភាពរួចហើយយើងអានប្រយោគទាំងអស់គ្នារូបភាពនេះគឺឈ្មោះចាវ៉ាចាវ៉ាចេះវាចាវ៉ាចេះវាតើយើងទៅមើលពាក្យឬក៏ប្រយោគទាំងអស់គឺយើងអានចាវ៉ាចេះវាមុននឹងអានប្រយោគទាំងអស់យើងអានមួយពាក្យមួយពាក្យជាមុនសិនតើយើងទៅអានពាក្យចអៅចៅចអៅចៅវសំឡាពីវវអាវាវសំឡាពីវវអាវាចអេចេចអេចេវអ៊ីវៀនឹងរោវៀវអ៊ីវៀនឹងរោវៀចៅវ៉ាចេះវៀម្ដងទៀតចៅវ៉ាចេះវាមេរៀនយើងបានមកដល់ទីបញ្ចប់ហើយសូមជួយចុច Subscribe បើសិនណាអ្នកទាំងអស់គ្នាគិតថាមេរៀននេះមានប្រយោជន៍សម្រាប់កូនៗរបស់លោកអ្នក